សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្ដីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី29ខែកញ្ញាដល់ថ្ងៃទី5ខែតុលាឆ្នាំ2021ព្រះរាជាណាចក្រកម្ពុជាទទួលរងឥទ្ធិពលនៃចរឡងសម្ពាធទាបឥណ្ឌានិងខ្យល់មូសុងនិរដីខ្សោយបន្តពីថ្ងៃទី2ដល់ថ្ងៃទី5ខែតុលាប្រព័ន្ធសម្ពាធទាបនឹងក៏កើតឡើងជាថ្មីអូសបន្លាយលើប្រទេសថៃប្រទេសឡាវនិងប្រទេសវៀតណាមស្ថានភាពបែបនេះធ្វើឲ្យ1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី25ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតបន្តិចទៅមធ្យមចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5ខែតុលាកម្រិតទឹកភ្លៀងអាចកើនបន្តិចទៅបង្គួរក្នុងនោះក៏អាចមានផ្នែកមួយចំនួននៃរាជធានីខេត្តនៅវាលទំនាបភាគខាងក្រោមនិងបណ្ដាខេត្តជាប់នឹងប្រទេសវៀតណាម2បណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបឦសានសីតុណ្ហភាពអបបរមាមានពី22ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅបង្គួរ3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតបន្តិចទៅបង្គួរយោងស្ថានភាពធាតុអាកាសដោយបានជំរាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី28ខែកញ្ញាឆ្នាំ2021សូមអរគុណ។